សង្កាត់រដ្ឋបាលព្រៃឈើត្រពាំងជោក្នុងស្រុកអរ៉ាល់រងការចោទរឿងគំរាមយកលុយពីអ្នកដឹកឈើតាមកូយុនក្រុមប្រជាប្រដ្ឋដែលរកស៊ីដឹកឈើតាមរទេះនិងកូយុនកាលពីពេលថ្មីៗនេះបានធ្វើការចាប់ប្រកាន់ត្រង់ត្រង់ទៅកាន់លោកស្មៀនសារ៉េតនាយកសង្កាត់រដ្ឋបាលព្រៃឈើត្រពាំងជោថាបានគំរាមទារលុយពីពួកគាត់ក្រុមអ្នកភូមិទាំងនោះបានលើកឡើងថាពួកគាត់បានដឹកឈើឬរុស្សីយកមកបម្រើការជាលក្ខណៈគ្រួសារប៉ុន្តែត្រូវបានលោកស្មៀនសារ៉េតតម្រូវឲ្យបង់លុយសម្រាប់រុស្សីមួយកូយុន280000រៀលរីឯកូយុនដឹកឈើគឺ400000រៀលក្នុងនោះបើកិច្ចវេះមិនព្រមបង់ត្រូវបានលោកស្មៀនសារ៉េតបញ្ជាឲ្យកម្លាំងចាប់ឲ្យបង់ផាកពិន័យយ៉ាងធ្ងន់ធ្ងរតែតងតនឹងការចោទប្រកាន់នេះយើងមិនទាន់អាចសុំការបំភ្លឺពីលោកស្មៀនសារ៉េតបាននៅឡើយនោះទេចំណែកលោកជេងរដ្ឋានាយផ្នែករដ្ឋបាលព្រៃឈើកំពង់ស្ពឺបានឲ្យដឹងថាជំវិញករណីនេះគឺមិនពាក់ព័ន្ធជាមួយលោកនោះទេហើយបើលោកស្មៀនសារ៉េតធ្វើបែបហ្នឹងជាមួយនឹងប្រជាពលរដ្ឋពិតមែនគឺលោកជាអ្នកទទួលខុសត្រូវដោយខ្លួនឯង